អាវុធហត្ថរាជធានីភ្នំពេញបង្ក្រាបក្មេងទំនើង6នាក់ពាក់ព័ន្ធករណីហិង្សាដោយចេតនាមានករណីហិង្សាមួយនាវេលាម៉ោង 20:30 នាទីថ្ងៃទី 6 ខែមិនិនាឆ្នាំ 2026 បង្កឡើងដោយក្មេងទំនើងមួយក្រុមមានគ្នា 9 នាក់មធ្យោបាយម៉ូតូ 4 គ្រឿងបានធ្វើសកម្មភាពយកដុំថ្មគប់ទៅលើជនរងគ្រោះបណ្ដាលឲ្យរងរបួសចំកែងដៃខាងឆ្វេងនៅចំណុចហាងកាហ្វេយីហោ Slow Cafe តាមបណ្ដោយផ្លូវលេខ 606 សង្កាត់បង្កក់ទី 2 ខណ្ឌទួលគោករាជធានីភ្នំពេញទន្ទឹមនឹងនោះក៏ត្រូវបានកម្លាំងអាវុធហត្ថរាជធានីភ្នំពេញក្នុងមូលដ្ឋានខណ្ឌទួលគោកដែលកំពុងល្បាតនៅទីនោះបានចុះមកអន្តរាគមន៍ចាប់ខ្លួនជនសង្ស័យជាក្មេងទំនើងបានម្នាក់ឈ្មោះថាច់ចិន្តាឧត្តមភេទប្រុសអាយុ 16 ឆ្នាំបញ្ជូនទៅការិយាល័យព្រហ្មទណ្ឌនៃកងរាជអាវុធហត្ថរាជធានីភ្នំពេញដើម្បីចាត់ការបន្តតាមនីតិវិធីរហូតមកដល់ថ្ងៃទី 7 ខែមិនិនាឆ្នាំ 2026 កម្លាំងជំនាញនៃកងរាជអាវុធហត្ថរាជធានីភ្នំពេញបន្តសហការជាមួយកម្លាំងមូលដ្ឋានអាវុធហត្ថខណ្ឌទួលគោកធ្វើការចាប់ខ្លួនចំនួន 5 នាក់បន្ថែមទៀតរួមមានឈ្មោះផលលីហួរភេទប្រុសអាយុ 17 ឆ្នាំឈ្មោះថនរតរិទ្ធាយាភេទប្រុសអាយុ 17 ឆ្នាំឈ្មោះបូកាវាសនាភេទប្រុសអាយុ 19 ឆ្នាំឈ្មោះនីវិសាលភេទប្រុសឆ្នាំកំណើត 2007 ជនជាតិខ្មែរមុខរបរសិស្សស្រុកកំណើតខេត្តកំពង់ចាមទីលំនៅបច្ចុប្បន្នសង្កាត់បឹងកក់ 1 ខណ្ឌទួលគោករាជធានីភ្នំពេញនិងឈ្មោះចាផៃភេទប្រុសអាយុ 18 ឆ្នាំបញ្ជូនទៅការិយាល័យជំនាញនៃកងរាជអាវុធហត្ថរាជធានីភ្នំពេញដើម្បីចាត់ការបន្តតាមនីតិវិធីក្រមវិធានការជំនាញក្មេងទំនើងទាំង 6 នាក់បានសារភាពឲ្យដឹងដូចគ្នាថាពួកខ្លួនពិតជាបានប្រព្រឹត្តអំពើហិង្សាដោយរៀបរាប់ខាងលើប្រកាសមែនក្មេងទំនើងទាំង 6 នាក់ត្រូវបានកម្លាំងជំនាញការិយាល័យព្រហ្មទណ្ឌនៃកងរាជអាវុធហត្ថរាជធានីភ្នំពេញកសាងសំណុំរឿងបញ្ជូនទៅតុលាការដើម្បីចាត់ការតាមនីតិវិធីច្បាប់ចំណែកឯបកពួកដែលពាក់ព័ន្ធក្នុងអំពើហិង្សាខាងលើហើយកំពុងរត់គេចខ្លួនសមត្ថកិច្ចជំនាញកងរាជអាវុធហត្ថរាជធានីភ្នំពេញកំពុងស្រាវជ្រាវឃាត់ខ្លួនបន្ត